លោកស្រីត្រីដាណាប្រកាសជាសាធារណៈហើយទំនាក់ទំនងលោកស្រីនិងស្វាមីត្រូវបានបញ្ចប់តែត្រឹមនេះបាទប្រិមិត្តយើងនឹងទៅតាមដានអត្ថបទព័ត៌មានលម្អិតទាំងអស់គ្នាជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយអំពីលោកស្រីត្រីដាណានិងស្វាមីដែលជាបុគ្គលល្បីល្បាញលើបណ្ដាញសង្គមខ្លាំងចេះស្ដែងផងកាលពីពេលថ្មីៗនេះស្រាប់តែលោកស្រីនិងស្វាមី ប្រកាសឡើងលះគ្នាដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលកក្រើកខ្លាំងលើបណ្ដាញសង្គមតែម្ដងដោយស្វាមីលោកស្រីបានទម្លាយថាលោកស្រីត្រីដាណាមិនអោយតម្លៃលោកជាស្វាមីឡើយអានិយាយបានថាមិនស្មើនឹងជំនួយការរបស់លោកស្រីផងទើបធ្វើឲ្យលោកសម្រេចចិត្តដើរដល់ផ្លូវឡើងលះគ្នាបែបនេះក្នុងនោះលោកស្រីត្រីដាណាក៏បាននិយាយថាស្វាមីរបស់លោកស្រី មិនបានផុសរូបរបស់លោកស្រីក្នុងបណ្ដាញសង្គមឡើយហើយថែមទាំងចាប់បានលោកលែងឆាតជាមួយនឹងស្រីផ្សេងទៀតផងហេតុនេះហើយទើបលោកស្រីសម្រេចចិត្តលែងលះគ្នាដោយឡែកទៀតក្រោយមានរឿងរ៉ាវបែបនេះហើយស្រាប់តែប៉ុន្មានម៉ោងមុននេះលោកស្រីត្រីដាណាបានបង្ហោះសារបញ្ជាក់យ៉ាងច្បាស់ថាលោកស្រីនិងស្វាមីបានលែងលះគ្នាដាច់ស្រេចហើយដោយសារនោះបានរៀបរាប់បែបនេះថា ខ្ញុំខ្ញុំសូមបញ្ជាក់ជូនជាសាធារណជនថាក៏ដូចជាបងប្អូនបច្ចុប្បន្ននេះខ្ញុំនិងឈ្មោះហ៊ីងស្បញ្ញរិទ្ធហៅពូម៉ៅក្លាយមានទំនាក់ទំនងគ្នាតទៅទៀតហើយក្នុងករណីឈ្មោះហ៊ីងស្បញ្ញរិទ្ធហៅពូម៉ៅយកឈ្មោះនាងខ្ញុំទៅប្រើប្រាស់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍សង្គម ឬបង្ហាញរូបភាពមិនល្អក្នុងការសើបគ្រឿងស្រវឹងបំពេញវិធានការទាំងឡាយនេះខ្ញុំសូមធ្វើការបដិសេធចោលទាំងស្រុងដូច្នេះសូមបងប្អូនកុំមានការយល់ច្រឡំតទៅទៀតអីក្នុងនោះលោកស្រីក៏បានបន្ថែមបែបនេះទៀតថាពិតជាបានធូរត្រង់ណាស់ដែលបានដកបន្លាចេញពីទ្រូងហើយលោកស្រីបានបញ្ជាក់ថានឹងរៀបចំកម្មវិធីជប់លៀងមួយយ៉ាងធំទៀតផង បាទប្រិមិត្តពេលនេះទំនាក់ទំនងពូម៉ៅនិងលោកស្រីត្រីដាណាគឺបានជាប់សពគ្រប់ហើយប្រិមិត្តបាទបាទតបនឹងក៏សូមបញ្ចប់តែប៉ុណ្ណឹងយើងនឹងរងចាំតាមដានអត្ថបទអាប់ដេតក្រោយៗទៀតគណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា